ឺយើងបានចាប់សពគ្រប់ហើយចាំមនិតចុច2ដងហើយបងលំយ៉ងចាអឺនៅរបាយការណ៍ចាទាំងចុងវគ្គទាំងដើមវគ្គរបស់យើងគឺចាប់ហើយអញ្ចឹងប្រិមិត្តអ្នកស្ដាប់ណាម៉ោងនេះគឺម៉ោងស្នេហាការងាររឿងគ្រួសារចាបងប្អូនរបស់យើងអាចចូលរួមបានហើយសំណួរប្រិមិត្តដាក់មកពីព្រោះមួយថ្ងៃគឺយើងមានមួយម៉ោងនឹងសម្រាប់ដោះស្រាយជូនចាលោកគ្រូប៉ុនជាមួយនឹងអាសនិកិសុខខ្មែរវាអត់វាអត់ចង់និយាយបន្តែវាអត់និយាយវាដូចជាវាលំមោះខ្លាំងជាមួយនឹងមនុស្សដែលអត់មានសិល្បៈក្នុងគូក្បាលចាមានតែភាពលាមកក្នុងគូក្បាលរបស់វាដែលវាពិតហារឿងអាមេរិកាដែលសម្ដែងបុកម្ដងសាងដើម្បីប្រជុំអាស៊ានវាជាគំនិតដែលមនុស្សស្មានដែលសម្ដែងបុកគាត់ណាឃើញចាពីព្រោះមនុស្សយើងអត់និយាយពីមនុស្សទូទៅឯណាគ្នាក្រអញ្ចឹងសេចក្តីសុខរបស់គ្នាគឺផឹកស្រាសំបាំងទៅឲ្យបើកធុងបាសច្រៀងណាទៅបីតែទៅក៏ដោយប៉ុន្តែក៏អត់បន្ទោសដែរពីព្រោះនឹងគឺជីវិតរបស់គេទូទៅអ្នកក្រទូទៅគេក៏គេអត់អញ្ចឹងដែរគេមានសិល្បៈរបស់គេបើផ្សេងគេទៅសាងសិល្បៈក្នុងបន្ទប់បាយរបស់គេគេរៀបចំវែកសព្រាចានអីគេមានលំដាប់ស្អាតបាទធ្វើមហូបគេដាក់មហូបដាក់ស្លឹកជីមិនដាក់មិនអីមិនអានេះគឺសិល្បៈរបស់ស្ត្រីមេផ្ទះដែលធ្វើឲ្យប្តីស្រឡាញ់មិនរឿងស្រឡាញ់ទេរឿងគោរពហ៎គោរពថាអូអូគេតែចាំប្តីទៅណាមរួចទេអូអញហ៊ានទៅស៊ីបាយនៅណាចាហើយមហូបឆ្ងាញ់ទៀតអ្នកខ្លះដោយពួកអាសេនស្គីនឹងវាដឹងតែពីរឿងខារ៉ាអូខេវាដឹងតែពីរឿងលាមកហើយពួកឡាមកភាសាថៃវាអត់ដឹងអ្វីពួកវាអត់ដឹងពួក family man ដូចតែនិយាយប្រាប់ស្រីគេធ្វើចេះប្រុសគេខ្លាចចិត្តប្រពន្ធគេចុះចា family man ដែលអត់រវល់រឿងខារ៉ាអូខេអត់រវល់រឿងស្រីញីអីហាងខារ៉ាអូហ្នឹងគេតែងតែមានអ្វីមួយយ៉ាងសម្រាប់ជីវិតរបស់គេអង់គ្លេសគេហៅថា hobby ខ្មែរហៅអី hobby នឹងទំនៀមពេលទំនៀមពេលចំណងចំណុចចំណងចំណុចចិត្តវាត្រូវរកអ្វីមួយដើម្បី hobby របស់ខ្លួនឯងចាចាជឿរំដាច់ពួកគាត់មានអានឹងក្នុងខ្លួនរបស់គាត់ណាពួកគាត់អត់មានសេចក្តីសុខអីមិនដាច់ពួកម្នាក់ឯណាមនុស្សអ្នកមានទូទាំងពិភពលោកដែលពួក family man នឹងគេស្រឡាញ់អាមេរិកាចាហើយនេះការពីផលិតធ្វើតែ10គ្រឿងដើម្បីក្នុងឱកាសអ្វីមួយហើយវាចេញមកវាស្អាតស្អាតដល់វាជាប់ចិត្តនេះកានឹងហត់តែចាស់ហត់តែថ្លៃហត់តែចាស់ហត់តែថ្លៃនេះកាមួយគ្រឿងមានតម្លៃដល់តាម10000ដុល្លារ10លានដុល្លារក៏មានលានដុល្លារលានមិនដល់លានដល់លានដុល្លារនេះឯងបាទតែយមចាយអត់សោះមានអ្ហមានលានដុល្លារពីព្រោះនេះកានឹងវាមានតែ3គ្រឿងលើពិភពលោកបើតាបើនេះកាអាស៊ីមាន10គ្រឿងលើពិភពលោកចាយត្រូវស្រឡាញ់ស្រីឈៀងម៉ៃចាអាយ៉ាបើផាឈៀងម៉ៃគេអត់ចាយមែនអ្នកមានដូចជាមិនអាចនឹងយកអីឲ្យគេបានចាយក៏បេះផ្កាស្មៅឲ្យទៅដល់ត្រជាគេសៀកត្រជាអត់ផ្លិចលើពិភពលោកនឹងចង់និយាយពីរឿងសិល្បៈចាយនិយាយពីរឿង Happy Birthday មួយនៅអាមេរិកដែលចាយអត់លុយអត់នឹងយកអីទៅឲ្យគេទីមុតទៅលួចបេះផ្កាកុលាបនៅតាមផ្លូវលេចចាប់តែអាបែកសេគីហក់មកមកអូអញងល់បាយប៉ុន្តែវាអត់ដឹងថាវាមានលបងលួសគេមានលបងខាំង
ចាំធំនិយាយខឹងឆ្កែនឹងខ្លាំងហើយគាត់ដាក់ក្តាប់ដីខ្សាច់អាម៉ត់បានមើលមកអីបាញ់បាញ់ដាក់ដែរមកខ្ញុំឯងកាមណាខ្វាយឆ្កែក៏អត់លើកលែងឲ្យដែរអូខេចង់និយាយថាគេចង់ធ្វើអ្វីឲ្យដល់តតិភាពដល់បើតែអត់លុយទេអូយអញមានផ្កាមិនតងឲ្យឯងអ្ហាខ្ញុំប្រកាន់អញ្ញាអូនាងនឹងជាប់ចិត្តរហូតជាប់ចិត្តចេះរបស់ថ្លៃទៀតណាដូចជាបច្ចុប្បន្នអាស៊ានមានឯកាឲ្យពួកមេអាស៊ាននឹងងាប់ហើយអាស៊ានក៏ប្រទេសមិននឹកស្មានដៃពួកគាត់នឹកឃើញតែរឿងប៉ប៉ិននឹងអាស៊ានទីខ្មែរយកមកវិបហាបាននេះវាហួសចិត្តហើយមើលអានេះកាននេះកានដល់ថ្លៃៗអាសុំមើលតែមានស្អីខ្លះចាចាវិជ្រនស្អីទៅអានដាច់ទេនេះសុំតម្លៃផងវាមានដាក់តម្លៃហ្នឹងមកដកមកអូនដាក់មកចាតម្លៃនៃលកាទាំងអស់ហ្នឹងគឺចន្លោះពីខ្ទង់ម៉ឺនខ្ទង់ម៉ឺនឡើងទៅ10000ដុល្លារឡើងទៅសិតតែជាអាម៉ាក់ brand នេះគឺតម្លៃហ្នឹងគឺចន្លោះពីអាចនឹងមាន100000ឡើងលោកគ្រូអាហានេះអា AP នេះ Rolex នេះប្រិមិត្តស្គាល់គ្រប់គ្នាហើយគឺអានេះក៏ខ្មៃដែរនៅខ្មៃយើងក៏មានលក់ដែរប៉ុន្តែគឺវាមានតម្លៃ100000ណូអាអស់ហ្នឹងអស់ហ្នឹងរបស់រីទេចៃចង់និយាយអំពីនាឡិកាដែលគេសាងមកតែ3 4 5 10ដូចថាមាន10គ្រឿងក្នុងពិភពលោកអត់មានហ្នឹងហើយហ្នឹងឯងពូប្រពន្ធហ្នឹងមានឡានជាច្រើនហើយបើថាក្នុងពិភពលោកមានតែ10គ្រឿងពិភពលោកមាន3មាន10អូហ្នឹងហើយមនុស្សដែលស្រឡាញ់ប្រមាណក៏វាតែញ៉ាំសំដេចពួកគាត់កំពុងសាងអាហ្នឹងបាទអូមាននេះប្រិមត្តយើងបោះមកដល់3លានក៏មានដែរលោកគ្រូអើ3លានដុល្លារក៏មានដែរនេះអើអាសេនស្គីខ្មែរអត់ដឹងហើយអត់យល់អ្វីដែលសម្ដេចពុកគាត់ធ្វើនឹងដើម្បីកម្ពុជាភ្លេចពេលខ្មែរយើងប្រធានអាស៊ានគេចាំបានរហូតនីការនេះចាមែនឡានទំនើបតែដឹកគេមកទេមែនទេអត់មានទេមានតែអ្វីដែលវាផ្លៃចាមនុស្សស្មានដៃពុកគាត់នឹកឃើញអាហ្នឹងណាក្នុងនាមយើងជាប្រធានពេលដែលយើងបញ្ចប់ទៅយើងមានកដោឲ្យគេអូអ្នកមួយម្នាក់មួយអឺចាគេនឹកដល់អ្វីដែលដៃពុកធ្វើអាក្រោយៗអារយៈតាំងពីកូវីដមកនេះចាហើយគេមិនស្រឡាញ់នីការហ្នឹងព្រោះនីការហ្នឹងទុក10ឆ្នាំ20ឆ្នាំទៀតវាមិនឡើងតម្លៃរាប់លានកុំធ្វើលេងលេងណាអានេះរឿងសំខាន់ណាស់ណាចាំបញ្ជាក់មួយយ៉ាងថាពួក family man ខ្មែរអីអ្នកដែលស្រឡាញ់គ្រួសារអត់ទៅមានស្អីណីអីអត់អីគេគ្រួសារយើងហើយវាត្រូវតាប្រអីខ្លួនឯងដែលខ្លួនឯងស្រឡាញ់អ្នកខ្លះទៅញ៉ាំត្រីទៅញ៉ាំស្ទួយត្រីចុងសប្តាហ៍ទៅនេះលោកចឹងណានិយាយទៅគេចេះបង្កើតបរិយាកាសឲ្យមានភាពសុខស្រួលក្នុងគ្រួសារគេអឺចាអាសេនស៊ីខ្មែរអត់ដឹងរឿងហ្នឹងហើយអត់មានគូក្បាលសិល្បៈឯងតែចឹងគាត់គិតអត់ចាញ់ឯងដឹងតាពីយកលុយពីអាមេរបស់ឯងដែលឯងសាងខ្លួនជា IO មករាប់20 30ឆ្នាំអូមានដែលអត់មានកសួងណាយកចិត្តទុកដាក់និយាយទៅវាប៉ះពាល់ទៀតបានចង់និយាយគាត់ចង់សាងតត្រូវជាមួយអាណាចា៎នេះលោកគ្រូសុំខមមិនមួយពីខាងប្រិមត្តដែលគាត់ចូលរួមមកលោកគ្រូគាត់ថាបើតាមទាយនឹងសម្ដេចពុកអាចនឹងជូននាឡិកាដែលធ្វើដោយខ្មែរម៉ាក់ពូហើយមានប្រិមត្តដែលគាត់ខមមិនច្រើនណាម៉ាក់ហ្នឹងទៅរបស់ខ្មែរសុទ្ធហ្មងលោកគ្រូម៉ាក់ពូបងចា៎នាឡិកាហ្នឹងគឺម៉ាក់ពូហ្មងលោកគ្រូហើយគេមានធ្វើពីថ្មបាយក្រៀមមានបិសាចផ្លាទីនហើយផលិតដោយលោកគ្រូនិយាយចឹងមួយឆ្នាំគឺចេញតែប្រហែលគ្រឿងចឹងឯងហើយនាឡិកាម៉ាក់ពូហ្នឹងបើនៅស្រុកខ្មែរយើងចង់ឲ្យហាបងប្អូនក៏ប្រើច្រើនដែរតែយើងល្បីនៅឌូបៃលោកគ្រូផលិតហើយនៅផលិតហើយចឹងនិយាយថាលោកគ្រូយើងតែមួយណានិយាយថាមានការគ្រប់គ្រងច្រើនជាពិសេសនៅឌូបៃលោកគ្រូចាគេមានលុយអត់លុយអត់ពុកលុយលោកគ្រូនៅការហ្នឹងតែមើលលោកគ្រូមនុស្សសើចឲ្យលោកគ្រូមើលគេមានម៉ូតរបស់គេច្រើនណាស់លោកគ្រូហើយសំបីតែប្រ
អប់គេលោកគ្រូប្រអប់នឹងគឺគេធ្វើពីដើមត្នោតតែយ៉ាងនេះហើយនេះការនឹងយើងយកទៅជូនឲ្យណែខាងគណៈប្រតិភូខាងណែនាយករដ្ឋមន្ត្រីប្រទេសផ្សេងផ្សេងទាំង10ប្រទេសហ្នឹងណានេះការមួយណាមានដឹងអត់ដូចជាអត់ច្បាស់ទេលោកគ្រូតែយើងមែនហ្នឹងទេចាប្រិមិត្តខមមិនលោកគ្រូយ៉ាងចាអត់ដឹងមួយណានេះប្រិមិត្តណានឹងជួយប្រាប់ផងចាហាក់ដឹងទេតែវាទៅពេកនៅពូដែលវាអត់មានគ្រូក្បាលសិល្បៈវាទៅពេកអាចចាំញោមមកនិយាយតែបិទមកនឹងមកស្នេហាចូលស្នេហាមកតោះស្នេហាគេប៉ាប់អូនស្នេហាមកចាទៀងទៀងលីអូលីអូខ្លាវាចូលវាអើវាចូលកូនវាបាក់នេះទៅគឺវាអត់នៅនេះវាចូលចឹងគឺតែទៀងមិនទៅចូលកម្មវិធីមកទៀងមកចង់កម្មមិនចូលទៀងហើយលោកគ្រូខ្ញុំចូលទៀងបបតាបងទីអាថ្លៃតិចទៅខ្ញុំលេងសុបតាលោកគ្រូយោចាយថ្លៃមិនដឹងអត់ទេខ្ញុំទីលីអូ60រៀល60ដុល្លារអញ្ចឹងយកទៅគប់លីអត់ឲ្យនឹងគេមើលនឹងចាគេថាឆ្លាតនេះគេថាទៅរួលខាងក្នុងបាននិយាយមែនស្រីទៅវាស្រួលមែនស្រួលខ្លួនចាគូគេទីសុបតាតែយ៉ាងណាក្ដីកូនឯងទៅយល់ចាយល់ចាអូម៉ាយើងមានកំភ្លើងចាភ្លើងយើងនៅក្នុងគ្មានណាឃើញផងហ្នឹងហ្នឹងហើយអត់ព្រោះយើងមានការកក់ក្ដៅតែយើងមានកំភ្លើងយល់អត់ទេចាយល់រឿងមួយយើងមានមាសនៅក្នុងផ្ទះយើងអត់ពាក់សង្ហាបង្ហាញទេប៉ុន្តែយើងនៅតែមោះមាំចិត្តរឿងមួយយើងជាកូនច្បាយខែតែយើងអត់ប្រាប់ណាគេទេតែយើងដឹងចិត្តយើងច្បាយខែចាហើយពេលគេដឹងម្ដងសុំទោសព្រមិត្តខ្លួនយើងចង់និយាយអ្នកទី3ហ៎មិនដាល់ណាខ្ញុំកូនច្បាយខែណាអានឹងគេមើងងាយចាមិនគេដឹងខ្លួនឯងគេដាក់ខ្លួនឲ្យទាបបំផុតដល់មានអ្នកស្គាល់ឆ្កឹះគ្នាខ្ញុំហ្នឹងកូនវាយខែហ្នឹងកូនច្បាយខែហ្នឹងចាញាក់អូហូអានេះតលថ្លៃណាស់ថ្លៃណាស់ពូម៉ាក់ប្រាប់ឲ្យដឹងអាមិនដែលហៅសិល្បៈមកចូលរឿងសិល្បុយមកចាតែសិល្បុយគេប៉ប់ម៉ៅមកសិល្បុយអសុំសំនួរស្នេហ៍អសំនួរស្នេហ៍ពីខាងបងប្រុសមិញគាត់នឹកភ័ក្រទេតែគាត់តែមកប្រាប់ជំនួសលោកគ្រូគាត់ថាមិត្តភ័ក្រគាត់នឹងមានវីដេអូខលបៃធ្លាយបៃធ្លាយវីដេអូអស់ចង់និយាយថាអបងនិយាយថាគាត់លោកគ្រូគាត់នឹងមួយសង្សារហ្នឹងបងស្រីមួយសង្សារហ្នឹងគាត់ខលវីដេអូមួយគ្នាតែខលរបៀបមិនចេះលោកគ្រូខលរបៀបអាក្រាតកាយអូខេអូខេចាតែពេលហើយខាងប្រុសហ្នឹងគាត់មានវីដេអូអញ្ចឹងណាលោកគ្រូតែពេលអញ្ចឹងម្សិលមិញថ្ងៃហ្នឹងគឺគាត់បានទៅផាធីរបៀបផាធីអីអញ្ចឹងណាលោកគ្រូតែពេលហើយគាត់បែកគ្នាតែបងប្រុសហ្នឹងមកគម្រាមរហូតថាប្រយ័ត្នបែកគ្នាវីដេអូហើយឥឡូវបែកគ្នាចានៅលោកគ្រូនៅតែខ្ញុំថាថាគម្រាមរហូតមកជួបកន្លែងណាដើរលេងកន្លែងណានៅជាមួយមិត្តភ័ក្ដិនៅត្រង់ណាគឺបងប្រុសហ្នឹងតែតែមានវត្តមានហើយមកនិយាយប្រាប់ថាប្រយ័ត្នវីដេអូបែកគ្នាហើយយ៉ាប្រណាប្រយ័ត្នគុកដូចគ្នាដែរចាហ្នឹងហើយលោកគ្រូហើយបងខ្ញុំប្រាប់បងស្រីថាអោយទៅប៉ះដល់ហ្នឹងចាប៉ះដល់សមត្ថកិច្ចគាត់ថាគាត់រត់ហៀនគាត់ខ្លាចណាស់គាត់គាត់ថានៅតែអត់ហ៊ានអញ្ចឹងមានអ្នកជំរុញឲ្យគាត់របៀបដូចមិត្តភ័ក្ដិអញ្ចឹងជំរុញឲ្យគាត់ទៅយកមកឲ្យ ABC បាទយកមកឲ្យបូរ៉ាមកហើយបូរ៉ាទៅប៉ះដល់ជួខ្លួនឯងចាគាត់ថាចេះតែខ្លាចបូរ៉ាទៅប៉ះដល់ជួខ្លួនឯងហើយអាហ្នឹងជាការសម្ងាត់អត់មានណាឃើញឯងមានតែបូរ៉ាម្នាក់ឃើញយើងស្អល់ធ្វើរឿងនេះមកឲ្យយកវាដាក់គុកប្រាវៀបបើអត់បាយហ៊ានតាបាយធ្លាយហើយគុកប្តឹងຕົកជាមុនកុំខ្លាចកូនរឿងអញ្ចឹងដើម្បីការពីស្ត្រីផ្សេងទៀតអត់នឹងវាធ្វើបាបស្ត្រីដទៃទៀតប៉ុណ្ណាទេបើយើងធ្វើខ្លាចវាគម្រាមយើងរហូតមិនមែនតែយើងវាហួសហើយចាចង់និយាយកូនឯងកើតមកជាកូនស្រី
វាត្រូវបារម្ភពីកូនស្រីដូចគ្នាដែលត្រូវពួកវាទៅវាបំផ្លាញមិនមែនវាពួកវាច្រើនគ្នាដែលវាដែលវាគម្រាមយើងអញ្ចឹងអត់ឲ្យលុយវាអត់ឲ្យវាធ្វើហ្នឹងវាគម្រាមវាគម្រាមយើងអញ្ចឹងរហូតមិនកើតជីវិតរបស់យើងដូចជាប់គុកអញ្ចឹងហ៎ចឹងកូនឯងត្រូវតែធ្វើកម្រូដើម្បីពួកកម្លោយពួកវាឈប់គម្រាមយើងអញ្ចឹងមកតោះទៀតតោះមិនចាញ់នឹងសុំសំណួរមកពីខាងប្រិមត្តដែលគាត់តាក់ទងមកលោកគ្រូដែលសាតាគាត់ហ្នឹងហើយនឹងលក្ខណៈផ្សងសារបស់គាត់ហ្នឹងឆ្លាញ់គ្នាមករយៈពេល2ឆ្នាំហីហើយរយៈពេល2ឆ្នាំហ្នឹងលោកគ្រូគាត់ថាអត់ដែរមានបញ្ហាអីឬក៏មានបញ្ហាធ្វើឲ្យមានអាញ៉ៃញ៉ៃអីទេរហូតមកដល់ក្រោយនេះលក្ខណៈថាចាគេអត់មានអត់មានបាក់តំណែងទៅខាងណាមិនតែមានមនុស្សស្រីខាងក្រៅព្យាយាមមកអីអញ្ចឹងណាហើយមុនដំបូងគាត់ទុកចិត្តសង្សារគាត់ហ៎ប៉ុន្តែគេហៅថាអាការព្យាយាមគង់បានសម្រាប់ចុះខាងស្រីហ្នឹងព្យាយាមព្យាយាមមែនតើហើយគាត់គាត់ថាបើតពុកមិនទៅភ្នំមកទេលៀបថាយ៉ាងហោចណាក៏វាសង្សារយើងអត់ទៅណាអញ្ចឹងណាដល់ពេលមកក្រោយអ្នកស្រីហ្នឹងព្យាយាមរហូតដល់តាបានម្នាក់ប្រុសហ្នឹងទៅអញ្ចឹងទៅដល់ពេលបានម្នាក់ប្រុសហ្នឹងទៅគាត់ថាមករយៈពេលក្រោយនេះម្នាក់ស្រីហ្នឹងអាចាឆាតមកគាត់ឆាតមកគាត់ប្រាប់ថាឲ្យដឹងលែងសង្សារគាត់អីចេះមកចុះពីទៅបើតានេះមិនដូចតទូគាត់នៅខំទៅអីក៏អត់បានមកវិញដែររបៀបអញ្ចឹងគេប្រាប់មកអញ្ចឹងហើយគាត់ថាភ្លាមធ្វើចិត្តអត់តាន់បានណាលោកគ្រូតាអាអារម្មណ៍ពេលដែលដេកហើយវាវល់ដល់ភ្នាក់កណ្ដាលយប់ណានឹកឃើញមានអារម្មណ៍ថាឈឺចាប់ឬក៏ពេលមួយមានអារម្មណ៍ថាអីដែលធ្លាប់មានពីមុនមើលថាមកឡើង2ឆ្នាំហើយត្រូវបាត់បង់ភ្លាមតែអ្នកផងហ្នឹងគឺគេស្ងាត់មកគេអត់មាននិយាយអីទាំងអស់អញ្ចឹងធ្វើឲ្យគាត់មានអារម្មណ៍ថាវាអត់អស់ចិត្តមួយចង់ក្តាប់ម្ដងចិត្តមួយទៀតចង់លាឲ្យទៅប៉ុន្តែវាធ្វើចិត្តអត់តាន់បានណាលោកគ្រូតាគាត់ថាគាត់តែធ្វើមិនបានឥឡូវវាវល់តាញើមកកណ្ដាលយកហ្នឹងឯងវន់ទៅណាអញ្ចឹងទីមួយការដែលកណ្ដាលគិតឲ្យថារត់ដូចអលក់ហ្នឹងវាធ្វើឲ្យកណ្ដាលចាប់ចាស់ទីមួយចាប់ចាស់សុកឡើងស្កៅដែរហ្នឹងហើយវាតែបន្តខ្លួនឯងយើងរើសយកមនុស្សសិក្សាពេកមនុស្សប្រុសខ្លះសិក្សាណាចា៎ចឹងស្រីសែងគេឃើញក៏គេបាទឃើញគឺអញត្រូវទៅយកអានឹងឲ្យបានដូចប្រដាក់ទៅស្រីសិក្សាអញ្ចឹងចាហើយប្រាប់ថាទៅយកនេះឲ្យបានដល់គ្រប់ពិធីទាំងអស់មានអានឹងខុសមកពីកន្លែងពីកន្លែងហ្នឹងអឺមកសិលីពេកបានអត់បានក៏យកអត់គេស្ងាត់ហ្នឹងមានឯងកន្លែងក៏មិនធម្មតាដែរកន្លែងក៏មិនមែនតែអនដែរបានលើប្រុសនឹងវារើសកន្លែង2ឆ្នាំនឹងមានឯងនៅមួយគ្នាអត់បានជួចជួអត់បានបច្ចាក់ហើយលោកគ្រូអាសួរអានឹងរឿងសំខាន់ចាចាំមានឃើញរូបភាពគ្នានឹងណាប្រាប់ការប៉ិតមកបានដោះស្រាយបានចាអាមួយគឺស្រីប្រុសពីរគឺជួចជួហើយនៅអញ្ចឹងចម្លើយវាខុសគ្នាបើអត់សួររឿងនឹងមិនឆ្លើយត្រូវទៅតែចាយជឿតែជួចជួហើយវាមិនដែរអត់ជួចជួទេពួកភាកច្រើនឥឡូវចឹងតែដៃគូគេនេះយ៉ាងហីគេទប់មិនបានចាកាត់ខ្សែបូធនសម្ពោធកាត់អីទៅបដាច់ខ្លួនឯងទៅសម្ពោធតាគីអើយអាណាគេកាត់គេមិនដាំងកាត់អីមិនហៅជាតិណារឿងធម្មជាតិយើងបន្តនៅណាបាននេះហើយបានស្រាផឹកចូលទៀតហ្នឹងចប់រត់ផ្លើតផ្លើនទៀតធម្មជាតិវាបន្ថែមធម្មជាតិមួយពីមុំស្ញាញ់ដូចក្រុមធ្វើខូចឆ្មាក៏គេអត់មានប្រតិកម្មអីណាមានអីកន្លែងក៏មិនធម្មតាដែរមិនចឹងហ៎អញ្ចឹងរៀបចំទៅសារទៅចុះតាស៊ីវិលបាច់តាណាមើលខាងប្រុសគាត់អញ្ចឹងកាលកាលទៅអត់បញ្ហាទេតែចុះតាស៊ីវិលមុនប្រុសនឹងហ៊ានអត់បើអត់ហ៊ានកន្លែងត្រូវត្រៀមខ្លួនទុកជាមុនទៅ
យើងមានរបស់ប្រទេសគេមានអ្នកដទៃទៀតព្រោះមនុស្សស្អាតទាំងស្រីទាំងប្រុសមិនមែនមានតែមួយទេគេក៏ចង់បានយើងក៏ចង់បានអាយចតាស្វាល់ទឹកឯងរមួយបានទោះបីយើងអត់ចង់ក៏ដោយបណ្ដាសាក់អាល្បិចទាំងទៅសាក់ចិត្តខាងខ្លួនឡើងទៅចតាស្វាល់មួយអននៅអ៊ីអនមែននៅភូមិភូមិហ្នឹងអាយុគ្រប់18ហើយ18មែនហ្នឹងគេលោកគ្រប់18ឡើងចង់បានទេទឹកឯងប្រុសទៅចតាស្វាល់បានហើយបើសិនណាជាគេចោះជាមួយយើងហើយក៏គាត់ដែរយើងឃើញថាបើសិនណាជានេះអាប្តីរបស់យើងទៅផ្លាត់ជាមួយឯណាគុំគិតច្រើនបានអត់ដងគេដងគេចិត្តចឹងបានអត់បើយើងចង់ស៊ីរបស់ឆ្ងាញ់ដែរហ្នឹងតែមានលទ្ធភាពហូបអាហូបឆ្ងាញ់អារបស់ស៊ីវាឆ្ងាញ់អាធម្មតាមែនអត់មែនតែដល់ដាចែកគ្នាហោះមិនតិចគឺធ្វើមិនដឹងធ្វើមិនលឺខ្លួនឯងត្រូវធ្វើខ្លួនជាមានផ្ទះដែលមានសិល្បៈចង់ក៏ទៅហូបឯណាធ្វើចិត្តចឹងបានក៏អូខេគាត់តែបើធ្វើចិត្តអត់បានលែងទៅទៅរកមនុស្សដែលអន់ជាងខ្លួនឯងមិនស្អាតស្អាតទេយើងនិយាយស្រួលក្នុងការគ្រប់គ្រងទទួលបានអត់ចាបើចង់បានម្នាក់ឲ្យយើងស្អាតលើគេស្រឡាញ់ស្អាតទៅវាហានិភ័យតិចទេយើងជាមួយនឹងប្តីយើងយើងខ្វាន់បាយយើងប្តីយើងទាំងលុយកាក់ទាំងរូបសម្បត្តិទាំងរឿងសេកទាំងអីទាំងអស់យើងលើគេទាំងអស់នឹងឯងមិនភ័យវាទៅរកផ្សេងផ្សេងឯងវាហត់វាអត់ទៅឯងពួកយើងប្រកាយជាងទៅណាមិនរួចទេចា៎ចាំបើយើងប្រកាយឲ្យទៅរកអ្នកណាទៀតលោកគ្រូតែបើសិនណាយើងគ្រាន់តែស្មើនឹងគេប្រុសគេមានអំណាចជាងស្មើនឹងត្រូវធ្វើចិត្តឲ្យបានបើគេហ៊ានចង់តើបើមួយយើងមានតែយើងឯងមួយហើយតែអ្នកដតីលេខ2លេខ3លេខ4កុំរវល់គេបានអត់គ្រាន់ស្រីលួចលេងបើធ្វើបានយកទៅបើធ្វើអត់បានដាច់ទៅតោះលោកចា៎តោះខេធូអូនមកដែលគាត់ឆាតមកតាម Telegram គ្រូគាត់បានទៀតសរសេរថាចែកជំរាបសួរលោកគ្រូខ្ញុំសុំសួរមួយកូនប្រុសខ្ញុំរកប្រពន្ធមិនបានមូលហេតុអ្វីគាត់អាយុ39ហើយគាត់រៀនចប់មកពី USA ចំកំមនឹងដូចកំមនៅថ្ងៃនឹងដូចតាំងចាតាំងគុកស្ញាញ់ហើយគាត់ថាចែកខ្ញុំជាឪពុកចង់ដឹងពីមូលហេតុមកបានរត់គេណែជួបអាយ credit មិនធម្មតាចាអូចាប់សាប់ពីបរទេសមកហ្នឹងហើយខ្ញុំក៏ចាប់ពីវៀតណាមមកដែរនេះចាយអើយខ្លួនជាអើនឹងអត់ចេះមកចរកោនេះហើយចាហើយបើមើលក្នុងផ្ទះមិនដឹងជួយមកទៅដប់តាមតើគេតែណាហើយខាងគេអាចរកគេមិនទាំងស្រីទាំងប្រុសទាំងធំបាយទាំងខ្ទើយដូចគ្នានៅផ្ទះគ្មានម៉ែអ៊ំមើលដឹងទេប្រកាសលាតែពេលចេញក្រៅគេមានសេរីភាពសេងគេចេញទាំងអស់ចាំដូចសាលាញ៉ៃយល់លោកគ្រូសាលាទៅវាហៅលុយបាននេះគេមិនហ៊ានចេញយកការបិទវាហ៊ានចេញណាតែវាដឹងចេញហ្នឹងទៅនៅផ្ទះអឺសត្វបាត់បាត់បាត់ដល់ពេលក្រៅអូយកើតអូណាស់មិនងាយអត់ណាស់ចាពេលទៅតែមួយវាប្រើចាំឆ្កែហើយដល់តែដល់ឆ្កែអត់តែឃើញផុសអាទៅចិត្តទុកជាមុនទៅណាមិនខ្វល់កូននឹងមានប៉ុនមានប៉ុនទេមិនខ្វល់ទេឲ្យតែកូនមានក្តីសុខណាលោកពូមិនតែខ្វល់ឲ្យយកនេះ
រឿងរបស់គេខ្ញុំទៅញ៉ៃញ៉ៃអនាគតរបស់គេអត់ប្តីអត់ប៉ុននឹងស្រួលជាងមានប្តីប៉ុនអើយប៉ុណ្្នឹងឯងអត់មានចៅប៉ុមិនកុំនិយាយរឿងហ្នឹងអានឹងរឿងបូរាណនេះរឿងមរណាមាតានេះយោចៅមកសង្គ្រាមរត់អត់តាន់គេហ្នឹងហើយបែរតែគេមានសេចក្តីសុខរបស់គេទៅបីឆៃដឹងគេមិនប្រុសចាក៏គំទៅលបលមួយគេរឿងរបស់គេណាចាពីម្យ៉ាងបើយើងមានទ្រព្យខ្លាចអាប្រុសស្អាតវាបោកមិនដឹងឯងចាពីប៉ុណ្្នឹងណាបងឯងជួយខ្ទើយ 90% គេបោកចាពួកខ្ទើយប្រុសប្រុសចង់ទៅស្រី90%ទូទាំងពិភពលោកសតិធិទៅប្រុសផ្សេងបោកនេះគឺបើធំឲ្យនឹង lady អានឹងអានឹងតិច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 ចាអរគុណលោកគ្រូដែលមិនដឹងតែសំណួរពីខាងប្រិមិត្តរបស់យើងមួយបងស្រីគាត់ឆាតមក Telegram តួខ្លួនគាត់ថាសូមមកជួយសួរលោកគ្រូតិចបងស្រីគាត់ថាបច្ចុប្បន្នគាត់អាយុ28ឆ្នាំហើយលោកគ្រូតែគាត់ថាគាត់ធ្លាប់មានគ្រួសារពីរដងហើយគាត់ថាបើនិយាយពីឋានៈមុខមាត់គ្រួសាររបស់គាត់គាត់ថាវាគ្រាន់បើដែរនៅក្នុងសង្គមណាហើយគាត់ថាគាត់មានគ្រួសារទី1ហ្នឹងគឺគាត់តែ19ឆ្នាំទេតែឪពុកម្ដាយរបស់គាត់ជាអ្នករៀបចំឲ្យរបៀបថាអ្នករកស៊ីគ្រាន់បើដែរអញ្ចឹងទៅអញ្ចឹងគាត់ត្រូវការអ្នករកស៊ីធំដុំដូចគ្នាអញ្ចឹងទៅហើយគាត់ថាគាត់រៀបការមួយគ្រួសាររបស់គាត់មុនហ្នឹងគឺបានតែកន្លះឆ្នាំទេព្រោះដោយសារតែគាត់អត់ស្រឡាញ់ព្រោះនៅអត់ចោះសំរងគ្នាអញ្ចឹងទៅក៏បែកគ្នាហើយគាត់ថាទី2ពេលដែលគាត់24ឆ្នាំហ្នឹងអពងម្ដាយរបស់គាត់នឹងរៀបចំឲ្យគាត់មកតាំងទៀតលោកគ្រូពីព្រោះគាត់ថាគាត់តូនទៅក្នុងគ្រួសារអត់ចេះរកខ្លួនឯងហ្មងអីតែក៏របៀបគាត់ថាគេអត់សូវមានសេរីភាពទៅលោកគ្រូគាត់ហ្នឹងហើយហើយដល់ពេលហើយគាត់គាត់ថាឥឡូវវាចូលដល់ទី2ហើយគាត់ថាទី2ហ្នឹងគឺគាត់នៅមួយគ្នាបានជាងមួយឆ្នាំដែរក៏បែកគ្នាតែក៏អត់មានកូនទេទាំងពីរនេះហ្នឹងណាលោកគ្រូហើយគាត់ថារហូតដល់ឥឡូវហ្នឹងបច្ចុប្បន្នបែរគាត់បានជួបមនុស្សម្នាក់តែគាត់ថាអ្នកដែលគាត់ជួបហ្នឹងគាត់ថាបើសិនជាឪពុកម្ដាយរបស់គាត់ដឹងក៏ប្រហែលជាអត់អូខេពីព្រោះបើសិនពីនិយាយពីឋានៈគ្រួសារគឺផ្សេងគ្នាដាច់ហ្មងចាគាត់ថាគាត់ជួបខាងប្រុសចាស់សាក្រោយនេះលោកគ្រូដោយសារតែមាននិស័យហ្នឹងគាត់ថារបៀបថាគេអ្នក delivery កំងអីចឹងតែគាត់ជួបហ្នឹងលោកគ្រូវាដូចគាត់ថានិស័យហ្មងហើយគាត់ថាស៊ីខ្ទេចហើយចាអីបានអីដែរ delivery អញស៊ីទាំងអស់អស់ស៊ីទាំងអ្នកដឹកទៀតយ៉ាត់ធន់ណាកូនអើមកទៀតហ្នឹងហើយគាត់ចង់សួរលោកគ្រូអញ្ចឹងព្រោះគាត់ថាពីមុនដែរឪពុកម្ដាយរបស់គាត់រៀបចំហ្នឹងគាត់ថាគាត់គ្រាន់តែតាមទេមិនមានអារម្មណ៍អីមួយគ្នាទេតែដល់ឥឡូវហ្នឹងគាត់ថាគាត់អារម្មណ៍ល្អមួយអ្នកគាត់នេះ delivery ហ្នឹងទៅដូចជកងថាខ្ញុំសពីអ្នកស្រឡាញ់គ្នាចា៎គឺរៀបចំឲ្យខ្ញុំផងបើគាត់ប្រឆាំងប្រែគាត់ថាចាំម៉ែឯងអូឯងរកខ្ញុំពីរដងហើយពីរដងហើយម៉ែឯងខុសអូឯងខុសពីរដងហើយឲ្យខ្ញុំបាត់ថយម្ដងមិនបានយកធងចាំមកយុគនេះសម័យនេះគាត់ឯងចង់ឋានៈប្រមាណណាក៏ដោយនិយាយចាំមកទៅនិយាយធំក៏ដែរមកទៅធ្វើចឹងនោះអត់វាຕົកខ្លួនអត់ប្រយោជន៍អត់មានក្តីសុខឲ្យតា delivery វាស្រឡាញ់ខ្លួនឯងប៉ិតវាឆ្លាស់ជាស្រឡាញ់ឯងខ្លួនឯងមានចឹងមានលោកគ្រូអើចាទៅសុំទោសប្រមដែរយើងពីរនាក់បានគ្នាជាប្តីប្រពន្ធហើយទៅចោលតាសិវិលហើយយកតាសិវិលឲ្យគាត់មើលហើយបើគាត់បាត់ទោសថាខ្ញុំសុំសាម្ដងបានអត់ខ្ញុំតាមឯងខុសពីរដងហើយអើងាយងាយគាត់អត់ខុសដងទៀត3ដងកុំអីទេងាយងាយអើអាយណាចានាងល្អកូនណែអត់កូនមកចាតោះគេប៉ាប់អូនសូមសំណួរស្នេហាពីខាងបងស្រីគាត់តាក់តងមកតាម Telegram របស់តខ្លួនគាត់ប្រាប់ថាគាត់នឹងស្រឡាញ់គេនឹងពីរនាក់គាត់មានសង្សារពីរនាក់តែអត់ដែរជួបគ្នាទេពីរនាក់ចាយ៉ាងពីរនាក់មិនដែរជួបគ្នាមួយគ្មានរឿងប្អូនទេមានតែរឿងលើកមុននឹងមែនចា
អឺតាទៀតគ្រូអឺទៅពេលហើយគាត់ថាគាត់ដែរជួបគ្នាតែគាត់ស្គាល់គ្នាតាម Facebook ពីរនាក់ដែលថាអឺបងបងប្រហែល2នាក់ហ្នឹងហើយឥឡូវហ្នឹងគាត់មានតែគេរបៀបចង់ចាយចង់គាត់អីចឹងណារៀងចាស់ដែរចាយរៀងអាយុខ្ទង់ល្បាក់3ជាង74តែពេលគាត់ថាអឺមកចាយចង់គាត់ចឹងទៅហើយគេរៀងមានដែរចឹងណាគ្រូប៉ុន្តែគាត់អឺអត់ដឹងថាគួរយកអត់ពួកអីគាត់ថាមើលទៅរៀងឋានៈអីការងារអីគ្រាន់បើប៉ុន្តែគ្រាន់តែថាគាត់អឺចិត្តនៅវាទេគាត់ចិត្តគាត់ច្រើនគាត់ថាគាត់ឆ្លាញ់បង2នាក់ដែរអត់ទាន់បានជួបមុខហ្នឹងគឺគាត់ឆ្លាញ់ខ្លាំងហ៎ហើយបងប្រហែលដែរគាត់តែមកតែមកចាយចង់ហ្នឹងអឺគាត់ថាគ្រាន់តែគាត់ចាទាំងអស់បងទាំងអស់បងអឺទី3មកជួបមុខគ្នាមកចាយចង់អីមែនចាលោកគ្រូចាយចង់ហ្នឹងមានតែមួយទេដែលថាបងហ៊ីងច្នេះតែបើថាពីរនាក់ទៀតអត់ដែរជួបមុខទេគឺស្គាល់តាម Facebook ហ្នឹងចាហើយគាត់ថាគាត់អត់ចូលឆ្លាញ់ទេបងព្រោះដែលមានអាយុច្រើនហ្នឹងមកចាយចង់គាត់ហ្នឹងគាត់គ្រាន់ថាចេះគាត់មានអារម្មណ៍គិតរឿងអនាគតថាបើគាត់បានទៅបងប្រុសហ្នឹងទៅអនាគតគាត់រៀងខ្លួនបានអញ្ចឹងណាដោយសារបងប្រុសហ្នឹងគាត់មានមុខរបរការងារអីធំធៅតែបើពីរនាក់ទៀតគឺគាត់ដែរឃើញមុខទេប៉ុន្តែគាត់ថាបើគ្រឿងចិត្តឆ្លាញ់ពីទៅចិត្តឆ្លាញ់លើគេវិញចាំតែ100ម្នាក់50 50តែចាំឲ្យគេ 1000% អស់មែនឲ្យគេ50 50វិញនឹងឯងកុំមកភ្លើជាមួយចាយអូកូនស្រីភ្លើមែនរូបនឹងរូបប៉ះអត់រូបជួបគ្នាហ្នឹងហើយអាប្រុសពីរនាក់ហ្នឹងវារកវាបបោរស្អីខ្លាំងណាស់ហើយបានមករកក្នុង Facebook នេះខ្លួនឯងក៏ភ្លើមែនហើយឡាយជួបគ្នាទៀតមើលកូនស្រីចាយវិញហ្នឹងហាក់ឯងក៏ភ្លើក៏ភ្លើម្លងម្លងកូនស្រីជួបរបស់ប៉ិតហើយចង់សាកខ្លាំងគាត់ចង់ឲ្យអាពីរនាក់នឹងវាបោរមែនបើវាស្អាតមែនវាល្អមែនដែលធ្វើឲ្យស្រីស្រឡាញ់មែនចាំបាច់ដល់ដៃកូនឯងខ្វះអីស្រីប្រាថ្នាស្រីជុំវិញវាកកូកដីរាប់ម៉ឺននាក់មិនចាំបាច់មកយកកដីឬរូបកដីដាក់ fake ចេះបើរូបពិតប្រកបអីពិតប្រកបទាំងអស់ហើយវាមកស្រឡាញ់ហើយសួរថាប្រុសណាស្រឡាញ់ស្រីអញ្ចឹងចឹងអាប្រុសមែនតើណាប្រុសគេល្អគេរឿនឹងឯងតាម Facebook ហ្នឹងអ្ហាចឹងបានឯងត្រូវសាលហើយនឹងឯងងាយៗមែនមកស្រឡាញ់គេក្នុង Facebookបាទណែចិនងាយប្រុសណាយកនឹងឯងធ្វើប្រពន្ធយកធ្វើលេងអូខេខាងឡើង3លោជាងខែប៉បតិចមែននិយាយកាន់ជើងអាមនុស្សចាស់ណាទេអើយគាត់ប្រាប់ថាចាស់ក្តីក្មេងក្តីអីក្តីឲ្យតាត់វាចូលមកប៉ិតប៉ិតឲ្យតែប៉ិតរបស់ប៉ិត Facebook នឹងវាខ្ចល់ភាកច្រើនជុំភ្លើទៅមែនវាច្រើនតែសឹងតែទាំងអស់ 99%មិនដែលឃើញគ្នាថាទេចោះបើអ្នកឯងមនុស្សត្រឹមត្រូវមនុស្សអីឲ្យខ្វះស្រីខ្វះប្រុសណាស់ចាំអាចរកគ្នាតាម Facebook ហ្នឹងបើលេងគ្នាដើម្បីកំដរអារម្មណ៍លេងទៅហើយបើចង់យកធ្វើប្តីធ្វើប្រពន្ធងល់ហើយមានរបស់បោកឯងបើប៉ិតអត់មានទេមកដូចាតោះមកគេចាលោកគ្រូសឹមសំនួរមកបោកឯងឯងលះបងអស់ហ៎នឹងមួយនោះឯងប៉បអត់ទេចូលមកចំណាយមកតែគាត់តេតតមកលោកគ្រូគាត់ទៅតកាបានហើយជាប្រហែលខែថាបានកន្លះឆ្នាំចុះហើយរយៈពេលកន្លះឆ្នាំនោះអត់អីទេតែដល់ពេលហើយមករយៈក្រោយនេះតែមានលេចមុខសង្សារចាស់មកអញ្ចឹងណាលោកគ្រូនឹងឆាតមកអីអីចេះទៅនិយាយពីរឿងការគេនៅតេតតគ្នាអីចេះមុនចុះពីអញ្ចឹងណាដល់ពេលគាត់មិនដំបងក៏អឺប្រហែលជាគិតថាគាត់មិនដឹងថាគាត់បានដល់បែបណាតែសំខាន់ឥឡូវហ្នឹងគឺបច្ចុប្បន្នគាត់អូខេមួយប្តីគាត់ហ្មងតែ
ែមករយៈក្រោយនេះលក្ខណៈគាត់អត់មានអីតែម្នាក់សង្សារចាស់ហ្នឹងនៅតែបែបមកថាឲ្យគាត់ចេះគាត់អីចេះមុនចោះពីចឹងទៅធ្វើឲ្យមានបញ្ហាឃើញមុខក្តីគាត់ចេះតែមានអារម្មណ៍ថាវារឿងនេះហ่าលោកគ្រូវារឿងចាប់ដើមធុញហ្មងណាហើយដល់ពេលគាត់ថាបើសិនជាមួយគ្រួសារមកគាត់គឺអូខេហ្មងតែសង្សារចាស់នឹងធ្វើដូចអត់អត់ដែរកន្លែងហើយក៏គាត់បានចិត្តសួរម្នាក់សង្សារចាស់ហ្នឹងហ្មងថាមានអីពាក់ព័ន្ធមួយក្តីគាត់អត់ឬក៏មានអីដែលត្រូវលីហៀងអយុធធម៌មួយលើសង្សារចាស់គាត់ដែលប្តីគាត់ធ្វើអីអញ្ចឹងណាអ្នកស្រីនឹងថាអត់មានទេគាត់គ្រាន់តែថាមកនឹងបែបគ្រាន់តែនឹករលឹកអនុស្សាវរីយ៍មកនិយាយអស់ចិត្តថាប្តីគាត់ធ្វើបាបគេមិនចេះមួយទៅពីរអញ្ចឹងទៅដល់ពេលសួរទៅវាអត់មានរឿងអញ្ចឹងទេហើយឥឡូវនឹងរបៀបថាសង្សារចាស់គាត់នៅបែបតែអត់ឲ្យសុខឲ្យគាត់ថាមកដល់ថ្នាក់ជេរបន្តិចអីអញ្ចឹងណាលោកគ្រូតើគាត់ចង់ថាមិនសិនដាក់ពាក្យបណ្ដឹងមិនដែរចាអញ្ចឹងគាត់ការមួយប្តីកាលាឆ្នាំមិនលោកគ្រូហើយគាត់ថាឥឡូវហ្នឹងស្រាប់តែកាលាឆ្នាំហ្នឹងវាលេចមុខសង្សារចាស់របស់ប្តីគាត់មកចេះតែឆាតមករំខានក្តីសុខរបស់ពូគាត់ទាំងពីរចាប្រាប់រៀបរាប់ថាប្តីគាត់ហ្នឹងគឺជាមនុស្សចេះធ្លាប់ធ្វើបាបគេមិនមកចឹងទៅហើយវាធ្វើឲ្យគាត់ហ្នឹងឆ្លើយឆ្លងមួយគេទៅមកទៅមកឥឡូវអារម្មណ៍អត់សូវល្អមួយប្តីវិញហ្នឹងចាហើយប្តីគាត់ដឹងអត់ប្តីដឹងដីដឹងមិនតែប្រាប់ហេតុផលថារឿងហ្នឹងវាអញ្ចឹងមិនចុះពីហើយប្រាប់តាមតណាយតណងចុះរឿងវាទៅឲ្យយកមកទៅអីចុះអត់ទេគាត់គិតថាអញ្ចឹងលោកគ្រូខែឡោះម្នាក់ស្រីនឹងអត់អស់ចិត្តដោយសារគេមានអីពាក់ព័ន្ធមួយគ្នារហូតឈួគ្នាអញ្ចឹងទៅអីបែបចេះមុនចុះពីអញ្ចឹងណាប៉ុន្តែដល់ពេលសុំម្នាក់ស្រីនឹងទៅអត់មានពាក់ព័ន្ធអត់មានឈួអីមួយគ្នាទេតែគាត់តែមកបែបឲ្យអស់ចិត្តបែបចង់ហាក់ដឹងថាអស់ចិត្តនឹងក្នុងករណីមិនហើយដល់ថ្នាក់ថាចាដល់ថ្នាក់ថាចេះផងអីផងអញ្ចឹងណាលោកគ្រូហើយគាត់ថាដល់ពេលដល់ថ្នាក់ចេះអញ្ចឹងទៅគាត់ចង់ដាក់ពាក្យបណ្ដឹងយកអាហ្នឹងយកដាក់ពាក្យបណ្ដឹងបណ្ដឹងថៃបណ្ដឹងណាគេបណ្ដឹងសង្សារចាស់បណ្ដឹងសង្សារចាស់វាអត់មានរឿងអីដល់សារតែចេះគាត់ចេះបែបសាធារណៈហ្មងហើយដល់ពេលអញ្ចឹងទៅគាត់ចង់សួរថាបើសិនក្នុងករណីដាក់ពាក្យបណ្ដឹងសិនឬក៏និយាយមួយម្នាក់ហ្នឹងសួរសួរសិនវាក្តីសម្រាមចាព្រោះកណ្ដាលនេះវាសម្រាមញ៉ៃញ៉ៃបានកាអីនឹងទៅឆ្លោះគ្នាញ៉ាសម្រាមធ្វើខ្លួនឲ្យមានតម្លៃគេធ្វើសម្រាមមើលប៉ុណ្ណឹងមានអីបបាប្លុកវាចោលចប់អត់ហើយញ៉ៃញ៉ៃម៉េះមានប្តីហើយហ្នឹងចង់ធ្វើការគីការកៃចាភ្លើយ៉ាងអត់ដឹងខ្យល់អីប្លុកវាចោលហើយធ្វើខ្លួនសម្រាមទៅឲ្យមានប្តីហើយចាំយករឿងនឹងឲ្យប្តីដឹងទៀតអីអីដេកគេជឿដល់នេះឯងមិនស្គាល់ធ្វើអីមួយគ្នាទេដូចតែមកប្តីនឹងវាជឿដល់នេះសង្សារចាស់របស់ប្តីហ្នឹងលោកគ្រូមិនសង្សារចាស់គាត់ទេណាអញ្ចឹងលះសង្សារចាំឯងថាគាត់ឆ្លោះគ្នានឹងគឺឆ្លោះគ្នាជាមួយសង្សារចាស់របស់ប្តីទេឆ្លោះគ្នាមែនឆ្លោះទេវាគ្រាន់បែបមកសួរនាំតែរបៀបថាសួរនាំជេរឌឺដងអញ្ចឹងណាហើយគេសង្សារចាស់គាត់ទេសង្សារចាស់ប្តីចាយច្រឡំតួតួតួនឹងមិនតួនឹងមិនជេរមិនចាយដងមកនឹងជាប្រពន្ធអ្នកពេលមកជាប្រពន្ធចាហើយការមួយប្តីនឹងបានកន្លះឆ្នាំតែសង្សារចាស់របស់ប្តីសង្សារចាស់របស់ប្តីចាចេះតែឆាតមកនិយាយពីប្តីនឹងឲ្យប្លុកចោលប្លុកអត់បើប្លុកលែងហ្នឹងបើប្លុកមានន័យថានៅពាក់ព័ន្ធអើឆ្លើយឆ្លងអីយើងប្រពន្ធពេញច្បាប់អីអើសុំទោសសុំទោសប្រិមិត្តអើយគ្រាន់តែជាអតីតប្រាប់ឲ្យអាប្តីនឹងវាប្លុកចោលប្រាប់បើអត់ប្លុកលែងគ្នាខ្ញុំតោះនឹងកូនអើយចាតែមិនមានកូនហើយបានតិចអាហ្នឹងអត់អីបាទអស់ស្រ័យឯងកូនអើយបើយើងបើវាស្រឡាញ់យើងមែនវាត្រូវតែប្លុកទុកញ៉ៃញ៉ៃទៅអីស្កេស្កាណាឬចាស់ភ្លេចទៅបង
បច្ចុប្បន្នគឺជាអូនហើយបើចង់ធ្វើឲ្យវាប្រច័ណ្ឌតិចអូនក៏មានរឿងចាស់ដែរតែអូនប្លុកខ្ទេចហើយព្រោះអូនស្រឡាញ់ហ្មងឯងអានឹងធ្វើឲ្យវាប្រច័ណ្ឌតិចតិចមានក៏ដែរមានណាក៏ឯងធ្វើនិយាយចឹងតែបងឯងខុសអូនបង្ហាញសង្សារចាស់លោកចាមកចាសម្រាប់ឲ្យលោកគ្រូចាអីអាម៉ោងយើងរៀងសុបាយចឹងវាលឿនមែនលឿនលោកគ្រូម៉ោងសុបាយតើម៉ោងនេះលោកគ្រូតន់ណាស់នេះ comment ប្រិមិតសំខាន់ណាស់ប្រហែលណាចាលោកគ្រូអើ comment ជេរចាយក៏បានដែរបញ្ហាគំនិតចាយនៅឲ្យជេរបានអត់បញ្ហាណែតែកុំយកអីដែលពាក់ព័ន្ធជាមួយនឹងនយោបាយណាខ្លាចគេលោកខ្មែងឆ្លើយអត់ត្រូវចាខ្ញុំព្រមសំខាន់ណាពីថ្ងៃនឹងតើដូចជាមួយម៉ោងពេញព្រមទាំងអស់លំយ៉ាងគេងម៉ោងអូនគេងដូចជាបបាក់ផ្នែកដល់ជើងមិនជើងត្រេតត្រោតជើងនេះក៏ទន់ម្លឹងម្លឹងពេលយើងស្នេហានឹងជើងយ៉ាងទន់ប្រហាត់ប្រាណអត់ទេលោកគ្រូឆរអញ្ចឹងទៅបានខ្ជិបទៅវានេះខ្ជិបដុំខ្ជិបខ្ជិបចែនេះសាច់ដុំជីបអូយ៉ាងហ្នឹងឆរទៅជីបអូចាំជីបអូចាំនេះគេអត់ដឹងទេយើងធ្វើតែឯងតាហ្នឹងហើយអត់មានអត់ដឹងក្នុងខោហ្នឹងអត់ដឹងឯងក៏អត់ដឹងជិបខាងក្នុងតាហើយអានេះប្រងខ្ជិបក្រៅខោអាខេប៉ាប់មានវាខ្ជិបចឹងឯងបានវាចេះចូលបងយើងចាសុំពេលអនុញ្ញាតសម្រាប់សិនជីបអូនគេមិនធ្វើទ្រង់ទ្រាយធំចឹងតែអូនបើថាធំចឹងគឺដូចឯងចឹងនោះទីនទលីអូនសិនចាអរគុណច្រើនប្រមែបងយើងនិយាយលេងទេសម្រាប់បន្តិចសិនណាយើងជួបគ្នានៅក្នុងវគ្គក្រោយជាបន្តទៀតគឺវគ្គរបាយការណ៍ព័ត៌មានចាហើយសម្រាប់អ៊ំពូមីងបងយើងដែលគាត់ត្រូវការកំងដេញផលិតផលសុខភាព ABC ចាប្រមិត្តបងយើងជួយគាំទ្រពីមនិតផងអ្នកដឹកខ្ញុំហាមាត់ជក្រុងក្រុងនៅតនេចាស់តែម្ដងណាយើងមាន ABC Oil ប្រមិត្តណាប្រេង7មុខដាក់បញ្ចូលគ្នាក្នុងកំប៉ុងតែមួយទេមានម្រេចមានខ្ទឹមមានស្រូវសាលី Omega 3ប្រេងពីត្រីសាម៉ុនអីគឺមាននៅក្នុងហ្នឹងដែលទី1ម្រេចខ្ទឹមអំពុមីងគ្រាន់តែយើងញ៉ាំទៅបើមិនយើងផ្ដាសាយក៏យើងឆាប់ជាហើយពង្រឹងប្រព័ន្ធការពារងាករាងកាយរបស់យើងអត់ងាយឲ្យផ្ដាសាយហើយវាទៅលាងជាតិស្ករជាតិខ្លាញ់ដែលលើសនៅតាមសរសៃឈាមជាតិអាស៊ីតដែលធ្វើឲ្យអំពុមីងអាសាតឹងដៃតឹងជើងពេលព្រលឹមឡើងលើសជាតិខ្លាញ់អំពុមីងអាសាកោសខ្យល់ប្របាក់សម្រានកេងមិនសូវបានហើយមិនដែលស្គាល់ពាក្យថាស្តាប់ស្តល់ស្រួលដោយក្មេងៗទេអញ្ចឹងប្រិមត្តដែលកំពុងតែមានបញ្ហាទាំងអស់ហ្នឹងចង់ឲ្យមកសាកល្បង ABC Oil យើងមកកំប៉ុងតម្លៃ23ដុល្លារណាហើយមាន100គ្រាប់នៅក្នុងមកកំប៉ុងហ្នឹងសេវាកម្មដឹកដល់ផ្ទះឬក៏ប្រិមត្តមានកន្លែងណាដែលអត់តន់ច្បាស់ចង់សួរលម្អិតតែតងតាមលេខ call center របស់យើង070200 300នឹងលេខទូរស័ព្ទដៃរបស់មនិតក៏បានដែរប្រមិត្តណាគាំទ្រមនិតផ្ទាល់លេខមនិតសើភ្ជាប់ Telegram 0922 9324ចានឹងរកទិញគ្រប់សាខា23ដុល្លារសំពេសម្រាប់